ដែលរថយន្តទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកភ្នំស្រួចដើម្បីចាត់ការបន្តតាមនីតិវិធីពីនាងខ្ញុំស្រីនិតដឹកធម្មញូស